ធុរតនតយស្សៈ អនកាយថ្វាយបង្គំព្រះរតនត្រ័យទាំង3 មានព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃ ដោយសេចក្តីគោរពយ៉ាងខ្ពង់ខ្ពស់។ សូមថ្វាយសេចក្តីគោរពព្រះថេរានុថេរៈក្នុងរាជអាណាចក្រកម្ពុជាគ្រប់ព្រះអង្គដោយសក្ការៈយ៉ាងខ្ពង់ខ្ពស់។ ខ្ញុំកណាព្រះមហានរិនធនបសន្នោ ឬហៅថាលោកតសុច មករយៈមុននេះឃើញមានคลิปចេញមក គឺធ្វើស៊ីកណាត្មង។ ខ្ញុំកណាសូមថ្វាយព្រះថេរានុថេរៈ រហូតដល់ពុទ្ធបរិស័ទប្រទេសកម្ពុជា ក្នុងប្រទេសកម្ពុជា រហូតដល់អ្នកនៅក្រៅប្រទេសគ្រប់គ្នា។ មករយៈនេះតមាមានពាក្យមួយថា តមាគឺហត់នឿយលើកទួងស ពាក្យថានឿយហត់លើកទៀងសទួងសនេះ គឺសុខភាពតមា។ យោមសង្កេតមើលតមាថា តមាចុះគីឡូច្រើន តមាឆាន់បាយបានមួយថ្ងៃ2 3ស្ព្រា ជិតមួយខែហើយ។ តមាមកនៅប្រទេសខ្មែរ ពឹងអាស្រ័យទឹកដីខ្មែរ ដោយព្រះអង្គម្ចាស់ព្រះថេរៈពុទ្ធបរិស័ទគ្រប់គ្នាថា ខ្ញុំកណាអាត្មានេះផ្ញើជីវិតនៅទឹកដីខ្មែរ ស្លាប់នៅខ្មែរ ស្នេហាដោយប្រទេសជាតិខ្មែរ។ បើយោមណាធ្លាប់តាមដានមើលคลิปវីដេអូ មើល page មើល YouTube នឹងឃើញតាចំនួន30ជាងឆ្នាំនេះ តមាអត់មាននិយាយពីពាក្យអាក្រក់ ពាក្យទម្លាយប្រទេសខ្មែរមួយម៉ាត់ទេ។ យកមើលល្អ តមាមានតលើកឡើងប្រទេសខ្មែរ ភាសាខ្មែរទៀតមួយ។ តមាមនោប្រទេសខ្មែរនេះបានទទួលមេត្តាពីសម្ដេចផែនដីប្រទេសខ្មែរ បានទទួលរៀបអានមកពីរដ្ឋាភិបាលប្រទេសខ្មែរ ហើយបានទទួលដី8ហិកតាកសាងវត្ត។ តមាថាកសាងវត្ត បើតមាទៅនិយាយសម្រាប់ខ្លួនឯងនោះអត់បានទេយោម។ បើតមានិយាយទម្លាយប្រទេសខ្មែរ មិនអោយកិត្តិយសប្រទេសខ្មែរ តមាបាក់មកនិយាយនៅប្រទេសខ្មែរទេយោម។ តមារៀបចំឯកសារហើយ តមាទៅបរទេសហើយ តមានិយាយទម្លាយហើយ តមាសុំសញ្ញាតប្រទេសគេបាន ដោយចោះតមាមិនមានអកតិអុយក្នុងប្រទេសខ្មែរអតិចទេ។ យកមើលឃើញអាត្មានេះឈួញនិយាយដៃទៅទី អត់មានសក្រិប អត់មានអសរ ព្រោះអាត្មានិយាយចេញពីដួងចិត្ត និយាយចេញដោយពីស្នេហាប្រទេសជាតិមែនទែន។ មានคลิปមួយនេះមិនដេញគេកាត់តមកពីណាទេយោម ច្រើនឆ្នាំមកនេះ កាត់តមកធ្វើស៊ីអាត្មាត្មង មកកាត់តឲ្យអាត្មានេះដាច់កត្មង មិនឲ្យអាត្មានៅប្រទេសខ្មែរ យុយងឲ្យពុទ្ធបរិស័ទប្រទេសខ្មែរ រហូតដល់ព្រះថេរានុថេរៈឲ្យស្អប់អាត្មា រអ៊ីអាត្មា មិនចង់ឲ្យអាត្មានៅប្រទេសខ្មែរបាន។ មូលហេតុម៉េចគេចំណេនអាត្មា ចំណេនម៉េចយោម? ធ្លាប់មើលឃើញវីដេអូថារដ្ឋាភិបាលប្រគិនឡានអាត្មា។ អាត្មាមានសាមញ្ញគំនិតគិតថា អាត្មាមកពឹងអាស្រ័យទឹកដីខ្មែរ ស្រឡាញ់ទឹកដីខ្មែរ អាត្មាមិនបានធ្វើខ្លួនឲ្យសុងឲ្យសូជីឡានដូចទំនើបឲ្យគេថា អូលោកទៅស៊ុយនេះលយហើយ លោកទៅស៊ុយម៉ូនេះគេទទួលរៀបអានធំ អត់ទេ អាត្មាជីឡាន pick up ធម្មតា។ ដោយចុះคลิปមួយចំនួននេះធ្វើស៊ីអាត្មា កាត់កអាត្មា ឲ្យរដ្ឋាភិបាលខ្មែរនេះស្អប់អាត្មា ឲ្យពុទ្ធបរិស័ទក្នុងមកពិភពនេះដែលជនជាតិខ្មែរឲ្យស្អប់អាត្មាត្មង។ អាត្មាសូមមេត្តាពីរដ្ឋាភិបាល សូមមេត្តាពីពុទ្ធបរិស័ទថាឲ្យយល់អាត្មាថា តាមដានមើលអាត្មាធ្លាប់និយាយទម្លាយប្រទេសខ្មែរអត់ អាត្មាធ្លាប់និយាយពីអាក្រក់រឿងប្រទេសខ្មែរអត់ 30ឆ្នាំនេះនោះ អាត្មាមានតែស្លាញ់ មានតែស្នេហា មានមេត្តារហូត។ ដោយចោះអាពាធហត់នឿយលើកទងជាលើកទងសនេះ គឺសុខភាពអាត្មាយោម។ ឆ្នាំនេះអាត្មា60គុតហើយ សុខភាពអត់ល្អ ដោយចោះសូមមេត្តាគ្រប់គ្នា ជឿអាត្មាក៏បាន មិនជឿអាត្មាតែអាត្មាចង់ឲ្យតាមដានថា30ជាងឆ្នាំនេះដែលយោមធ្លាប់ស្គាល់អាត្មាក្នុងឌី YouTube មានពាក្យណាអាក្រក់ដែលចេញពីពាក្យអាត្មាថាជន់ទឹកដីខ្មែរឲ្យអាក្រក់ ឲ្យទៀប ឲ្យអន់សត់ យោមតាមដានមើល អាត្មាមានតែលើកប្រសើរទឹកចិត្តខ្មែរ ពុទ្ធបរិស័ទខ្មែរគ្រប់គ្នា។ ដោយចុះคลิปវីដេអូនេះកាត់កអាត្មាហើយយោម កាត់កអាត្មាមកឲ្យអាត្មាមានកម្លែងណាមួយនឹងឈោនៅបានក្រុងមកពិភពនេះ ដោយចំពោះប្រទេសខ្មែរ ក្នុងប្រភពព្រះពុទ្ធរូប ព្រះបតិមាដែលខ្ញុំមកកាយថ្វាយជីវិតនេះ។ អាចោថងយាមប្រទេសថៃនេះមួយនេះធ្វើស៊ីអាត្មាដោយខូខលហើយកាត់កអាត្មាដោយចោះសូមមេត្តាក្នុងព្រះភិក្ខព្រះបតិមាឲ្យធ្វើសាផ្សៃផងថាខ្ញុំគណៈអាត្មាភាពមានចិត្តបរិសុទ្ធដោយទីអាចោថងយាមវិខូខលធ្វើស៊ីកាត់កអាត្មាធ្វើអំពើសាច់ក្តីក្រក់កាត់តវីដេអូទម្លាយអាត្មាលើកនេះសូមមេត្តាពីព្រះភិក្ខព្រះបតិមាឲ្យធ្វើសាផ្សៃខ្ញុំគណៈអត់មានគំនិតចិត្តចង់ទម្លាយព្រះពុទ្ធសាសនាអត់មានចិត្តគំនិតទម្លាយប្រទេសខ្មែរសោះត្មងសូមមេត្តាពីព្រះអង្គផងសូមអរគុណគ្រប់គ្នានមស្ការព្រះថេរៈគ្រប់ព្រះអង្គ។